បាទសួស្តីបងប្អូនឥឡូវនេះខ្ញុំបានមកដល់នឹងកន្លែងអឺបាទព្រះអង្គដ៏ធំបាទនៅនឹងលាងពជាវភ្នំសំពៅបងប្អូនណាបាទគឺថាស្អាតមែនតើបងប្អូនហើយរួមជាមួយនឹងថ្ងៃនេះគឺជាថ្ងៃបុណ្យបងប្អូនណាបាទថ្ងៃបុណ្យថ្ងៃឈប់សម្រាកបាទចម្រើនបជនបាទព្រះបាទនរោត្តមសីហមុនីបងប្អូនណាបាទគឺថាបាទហើយ គឺថា stunning ហ្មងបងប្អូនអើយទស្សនភាពនេះគឺថា stunning ហ្មងបងប្អូនគឺថាមកញាក់សាច់ហ្មងបងប្អូននេះទស្សនភាពគឺថាកប់សេរីបងប្អូននេះនេះបងប្អូនអូយស្អាតមែនតើបងប្អូនហើយឥឡូវយើងមើលពីទស្សនភាពបងប្អូនជាប្រដ្ឋយើងគឺថាគាត់មកលេងច្រើនណាស់បាទហើយក៏មានការលក់ដូរនឹងក៏ច្រើនដែរបងប្អូនណាគឺថាបំពេញតម្រូវការបងប្អូនជាប្រដ្ឋដែលគាត់មកលេងនឹងគឺថាมันខ្វះហូបมันខ្វះកន្លែងចត បាទមិនខ្វះម្ហូបអាហារពិសាទេបងប្អូនណាគឺថាបងប្អូនឲ្យតែមានលុយគឺថាដឹងតែត្រៀមទៅបងប្អូនគេហ៎បងប្អូនតែឲ្យតែថាមានលុយដឹងតែត្រៀមទៅគឺថាមកឆ្ងាញ់ហើយស្អីក៏មានហូបដែរចង់និយាយថាស្អីក៏មានហូបដែរមានលក់តែអីទាំងអស់បងប្អូនណាបាទអមជាមួយនឹងបាទមុខប្រភពរបស់ព្រះអង្គគឺថាស្អាតមែនទែនបងប្អូនឃើញទេបងប្អូនបាទសម្រាប់នៅទីតាំងនឹងលាងពជាវភ្នំសំពៅបងប្អូនណាបាទហើយវេលាម៉ោងបាទអមទៅដោយបាទព្រៃព្រឹក្សាគឺថាមកឆ្ងាញ់ដែរបងប្អូនណាបាទជាមួយនឹងព្រៃព្រឹក្សានៅកន្លែងនេះក៏ស្អាតដែរបងប្អូនអើយគឺថាស្អាតណាស់ហើយថ្ងៃហ្នឹងមនុស្សច្រើនទៀតនេះស្មាននេះវេលាម៉ោង4ណាបងប្អូនណាបាទអញ្ចឹងម៉ោងយើងនៅចាំ1ម៉ោងទៀតគឺថាមានបងប្អូនជាប្រដ្ឋយើងគឺថាគាត់មកកាន់តែច្រើនជាងទៀតបាទក្នុងគោលម្ដងគឺថា គឺថាមើលនេះបងប្អូនណាមើលបជាវចេញបាទមើលបជាវចេញតែម្ដងបាទឥឡូវយើងមកមើលនៅកន្លែងចំណតនេះវិញបងប្អូនណាបាទចំណតអឺកន្លែងចំណតរថយន្តវិញបងគឺថាមានមនុស្សច្រើនទៅច្រើនទៅបងប្អូនបាទកាលនេះមិនទាន់ទេតិចទៀតបាទម៉ោងប្រហែលជា5ឯងគឺថាដល់កកកុញបងប្អូនណានេះបងប្អូនដល់តែកកកុញតែម្ដងបាទសម្រាប់ថ្ងៃនេះផងដែរគឺថ្ងៃពុធបងប្អូនណា បាទថ្ងៃពុធថ្ងៃចម្រើនបជនប្របាទបាទនរោត្តមសហមនីបងប្អូនណាបាទអញ្ចឹងយើងសម្រាប់គ្រប់រូបគ្នាឥឡូវយើងមកមើលនឹងទេសភាពវិញគឺថាគឺថាស្រស់ស្អាតមែនទែនបងប្អូនអើយគឺថាមកឆ្ងាញ់ណាស់បងប្អូននេះជាមួយនឹងស្នាមញញឹមដ៏ស្រស់ស្រាយពីលពូបាទហែលពូអីបាទក្មួយក្មួយណែចែចែមកពីណាវិញចែមកពីខេត្តណាវិញ កំពង់ធំ អូមកពីឆ្ងាយជាងខ្ញុំទៀតនេះខ្ញុំមកពីសៀមរាបក៏មកពីកំពង់ធំធម្មតាណាអេឃើញអត់គាត់មកឆ្ងាយជាងខ្ញុំទៀតណា168គីឡូហ៎អេឃើញអត់ខ្ញុំមកត្រឹមសៀមរាបទេអូស្អាតណាស់ឃើញអត់បងប្អូនល្អណាស់បងប្អូនអើយកប់សេរីមកនេះមើលមើលទស្សនភាពបងប្អូនឃើញអត់ឃើញទស្សនភាពអត់បាទនៅកន្លែងនេះគឺថាទស្សនភាពកប់សេរីហ្មងបាទលាយជាមួយនឹងពពកបែបនេះទៀតគឺថាស្អាត បើសិនស្រឡះអត់សូវស្អាតវិញតែដល់ពេលបពកជើវិញស្អាតហ្មងបងប្អូនឃើញអត់OK ឥឡូវខ្ញុំដើរទៅខាងនេះទៀតបងប្អូនមើលឃើញអត់ស្អាតណាស់បងប្អូនបាទឥឡូវយើងទៅមើលកន្លែងរោងកាជាវដែលគេចេញណារោងកាជាវចេញបាទរោងកាជាវចេញមានមានដើមស្មៅអីដើមស្មៅមានសួនផ្កាបាទនៅខាងលើគេ ក្រាលក្រានីតហ្នឹងបងប្អូនបាទនេះកន្លែងហ្នឹងបងប្អូនអញ្ចឹងរងចាំដល់គ្នាបងប្អូនណាម៉ោងប្រហែលជា5 6អីចេញហើយអញ្ចឹងម្នាក់ម្នាក់មកមើលកន្លែងនេះបាទដល់ទៀតហោះមកចេញពីកន្លែងហ្នឹងហ្មងអញ្ចឹងណាបងប្អូនហោះចេញពីកន្លែងហ្នឹងតែម្ដងអូយស្អាតណាស់គ្នាបងប្អូនទៀតគេជាវចេញពីកន្លែងហ្នឹងហ្មងឃើញអត់ អត់តែគេមានផ្លូវគេមានកន្លែងគេថតបាទមានផ្លូវចុះមានផ្លូវឡើងអញ្ចឹងណាបាទមានផ្លូវចុះមានផ្លូវឡើងបងប្អូននេះអត់នោះផ្លូវចូលមកនោះខ្លោងទ្វារវត្តបងប្អូនណានោះខ្លោងទ្វារវត្តគេឡើងចូលមកហើយយើងមានវត្តនៅខាងលើបងប្អូនបើសិនចង់ជិះឡានហើយឡើងបាននៅខាងជិះទៅត្រង់អូស្មាតុំជិះទៅត្រង់បងប្អូនជិះទៅត្រង់ទៅឃើញមានផ្លូវឡើងលើភ្នំហើយឡើងលើភ្នំអាចឡើងលើភ្នំបានបើពីណាគេ ចង់ជិះឡានឡើងជិះឡានឡើងបានតែចោតមិនចោតខ្ញុំអត់ដឹងដែរ តែមកវាយកបានឡើងតើយើងបានឡើងបានយើងអាច OK គេបងប្អូនទស្សនភាពស្អាតណាបាទមនុស្សច្រើនណាស់មកកាន់តែច្រើនទៅច្រើនទៅនេះមកច្រើនហ្នឹងនេះឲ្យឈប់សម្រាប់មកអត់អស់បាទតិចទៀតមកជាងនឹងទៀតតមកមកគៀកគៀក5មក5ហ្នឹងនោះមកចាប់ផ្ដើមមកពួកគ្នាណាមកឡានឡានចូលមកបដាបដាឡានចូលមករហូតណានិយាយចំកន្លែងនេះគឺជាកន្លែងទេសចរមួយគេហៅទេសចរសម្រាប់ជាតិនិងភ្ញៀវអន្តរជាតិទៅគេបងប្អូនមកអេហ្មងបងប្អូនគេអត់ អេម បងប្អូនខ្ញុំមកពីកំពង់ធំស្កាត់មកមើលដល់ យេខ្ញុំមកពីសៀមរាបហ៎ ខ្ញុំអូសៀមរាបចិត្តចិត្ត មិនធម្មតាណា តែមកសៀមរាបដល់ថតដង អឺថតហ៊ីងក្តៅនេះបានមកហើយថតបាទស្អាតណាស់ញ៉ាបងស្អាតណាស់បងប្អូនអើយបងប្អូនពុំជាបរិវត្តយើងគឺគាត់សប្បាយចិត្តមែនទែនបាទក្នុងការមកមើលឃើញបាទទស្សនភាពដ៏ស្រស់ស្អាតបាននៅនឹងកន្លែងនេះបាទរូបព្រះពុទ្ធបាទរូបព្រះអង្គដ៏ធំបងប្អូនណាញ៉ាបងប្អូន ស្អាតណាស់ស្អាតស្អាតណាស់និយាយថាម៉េចស្អាតស្អាតពេកចឹងបងប្អូនមនុស្សច្រើនទៅច្រើនទៅហើយអ្នកមកកាន់តែច្រើនណាស់នេះបងប្អូនមើលម្ដងទៀតបាទហើយមកមិញមកមិញហ្នឹងគឺថាមួយកងខ្មៅតែម្ដងនេះភ្លឹបមិចរាំងបដ ாய் អត់មាននេះស្រឡះទេប៉ុន្តែពេញដៃហ៎ពេញលេងហ៎ញ៉ាបងប្អូន OK ឥឡូវខ្ញុំបបល់មកជុំទៀតបងប្អូនមើលញ៉ាវ OK បាទអញ្ចឹងអរគុណច្រើនបងប្អូនស្អាតណាស់ តាំងកាឡែតែកុយមានលក់នំបើកាឡែតែកុយ មានតប